ាទូតទេសជនជាមួយនឹងក្រុមការងារ Mercedes នឹងកំណត់អាចកំបាំងដែលរៀបចំឡើងដោយក្រុមហ៊ុន Star Auto Cambodia សហការជាមួយនឹងអង្គភាពព័ត៌មាន Fresh News នឹងថ្មីថ្មីយើងបានឡើងមកដល់កំពូលភ្នំ Aural តាមការក្រងទុកក៏ដូចជាបំណងដែលយើងបានពន់ពងទុកនោះហើយប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍គឺថាក្រុមការងារយើងលើកនេះគឺចិត្ត20នាក់ប៉ុន្តែក្នុងនោះគឺសិតតែជាបុរសទាំងអស់ហើយក្នុងនោះគឺមាននារីតែម្នាក់គត់ហើយគាត់គឺជាអ្នកព័ត៌មាននៅអង្គភាពព័ត៌មានថ្មីថ្មីយើងឃើញថាពីពេលមុនមកមកគឺថាមានអ្នកពោមានប្រជាពលរដ្ឋខ្មែរយើងជាស្ត្រីអីហ្នឹងគាត់បានឡើងមកច្រើនដងហើយប៉ុន្តែក្នុងនោះមិនដែលមានអ្នកព័ត៌មានជានារីឡើងមកដល់កំពូលភ្នំអូរ៉ាល់នោះឡើយនៅពេលនេះគឺយើងមាននារីម្នាក់ដែលគាត់ឈ្មោះថារស្មីគាត់បានឡើងមកដល់កំពូលភ្នំនេះផងដែរហើយយើងចង់ដឹងថាតើគាត់យ៉ាងម៉េចមានផលលំបាកអីយ៉ាងម៉េចព្រោះថាឡើងមកលើភ្នំនេះពួកខ្ញុំជាបុរសដែលយើងចាត់ទុកថាមានកម្លាំងកាយមាំទាំហ្នឹងគឺថាឡើងភ្នំនេះលំបាកផងចុះទម្រាំដល់គាត់ជានារីដែលយើងមិនចាត់ទុកថាគាត់ជានារីទុនខ្សោយទេប៉ុន្តែធម្មតាកម្លាំងរបស់នារីប្រហែលជាមិនអាចដូចបុរសទេប៉ុន្តែគាត់អាចឡើងមកដល់កំពូលភ្នំនេះផងដែរអញ្ចឹងទៅជួបគាត់ជាមួយខ្ញុំបាទជំរាបសួររស្មីមានន័យថាជាអ្នកព័ត៌មានដំបូងគេហើយជានារីដែលបានឡើងមកដល់កំពូលភ្នំនេះមែនអញ្ចឹងទេចាចាបាទខ្ញុំថ្ងៃហ្នឹងក៏ជាអ្នកព័ត៌មានបុរសឡើងមកដល់នឹងមុនគេដែរចាបាទហើយយ៉ាងម៉េចដែរពេលបានឡើងមកដល់ភ្នំនេះឥឡូវខ្ញុំចង់ដឹងថាហេតុអីបានយើងមានបំណងមកឡើងភ្នំអូរ៉ាល់នេះទី1គឺដោយសារតែបេសកកម្មរបស់យើងដោយសារតែការងាររបស់យើងត្រូវមកទីនេះទី2គឺដោយសារតែខ្ញុំស្រឡាញ់ធម្មជាតិខ្ញុំចូលចិត្តបាយយ៉ាកបែបព្រៃឈើបែបភ្នំហើយខ្ញុំធ្លាប់មានក្តីស្រមៃថាខ្ញុំចង់ដើរភ្នំខ្ញុំចង់ដើរព្រៃជ្រៅជ្រៅដែលអ្នកដតីមិនធ្លាប់ទៅដល់អញ្ចឹងអូហើយពីមុនមកធ្លាប់ឮគេថាភ្នំអរ៉ាល់ហ្នឹងដូចជាបានទៅសុភាគេថាឡើងពិបាកឡើងអីអត់មានព្រួយបារម្ភថាខ្លួនឯងឡើងអីអត់រួចអញ្ចឹងទេខ្ញុំគិតដែរខ្ញុំគិតថាភ្នំនឹងគេប្រាប់ថាពិបាកហើយហត់ខ្ញុំធ្លាប់មានបងបងគាត់ប្រាប់ខ្ញុំថាខ្ញុំធ្លាប់ឡើងភ្នំឧដុង្គហើយគាត់ថាប្រវាក់ជើងឧដុង្គ100ដងអញ្ចឹងខ្ញុំក៏គិតដែរហើយក៏គិតថាគួរមកអត់ប៉ុន្តែខ្ញុំនៅតែមកហើយពេលដែលខ្ញុំមកខ្ញុំគិតថាដូចជាអត់ប្រវាក់ដល់ឋានៈនឹងឯងគឺអាចមកបានអាចមកបានឥឡូវយើងបានឡើងមកដល់តាមអ្វីដែលយើងប៉ងប្រាថ្នាហើយគឺថាឡើងមកបានសម្រេចអីនៅវេលាម៉ោង 12:12 នាទីថ្ងៃទី31ខែមករាឆ្នាំ2018មើលខ្ញុំចង់ឲ្យរៀបរាប់អារម្មណ៍ខ្លួនឯងបន្តិចនៅពេលដែលឡើងមកដល់កំពូលភ្នំនេះចាប់អារម្មណ៍អីហើយភ្ញាក់ផ្អើលជាមួយស្អីខ្លះនៅទីនេះជាដំបងនៅពេលដែលមកដល់កំពូលភ្នំនេះខ្ញុំឃើញមានអាស្រមមានអីចឹងណាខ្ញុំគិតថាប្រហែលជាមានចាស់ព្រឹទ្ធាចារ្យមុនគាត់មករៀបចំទុកឲ្យយើងអ្នកស្នាក់នៅនឹងហើយហើយទីពីរខ្ញុំឃើញរូបសំណាក់នេះគាត់ដាក់កបិលមហាព្រំនិមិត្តអីចឹងទៅហើយវាប្លែកជាងកន្លែងផ្សេងៗហើយបរិយាកាសនៅលើភ្នំវាត្រជាក់ហើយដើមឈើនៅលើនេះគឺអត់សូវមានខ្ពស់ខ្ពស់ច្រើនទេអត់ដូចនៅខាងក្រោមជម្រាលភ្នំអីមានដើមឈើធំធំច្រើនចា៎ប៉ុន្តែអាកាសធាតុកន្លែងនេះគួរជាទីតាក់ទាញទឹកចិត្តចង់ឲ្យរស់នៅទីនឹងទេបើនិយាយពីអាកាសធាតុវិញគឺមានអារម្មណ៍ថាមនោរម្យមែនតើហ្មងមើលទៅវាគួរឲ្យចង់ស្នាក់នៅហើយគ្រាន់តែខ្ញុំមកដល់បន្តិចហ្នឹងគឺខ្ញុំមានអារម្មណ៍ងុយគេងចង់គេងបាត់ហើយតិចអែតិចអែមកដំបូងអត់តន់តិចអែដល់ពេលយូរយូរទៅថ្លឹងតឹងសើមធ្លាក់មកហ្នឹងມັນមានអារម្មណ៍ថាតិចហើយមើលឲ្យដៃវែងពាក់ហើយក៏អាលងងុយទៅតាមនឹងដែរហើយអាចពិពណ៌នាទស្សនភាពជុំវិញហ្នឹងយ៉ាង
ដែលឡើងមកដល់កន្លែងនេះខ្ពស់ជាងគេហើយយើងមើលទៅអីយ៉ាងម៉េចដែរមើលទៅឃើញទិដ្ឋភាពខាងក្រៅយើងអាចមើលទៅខាងក្រោមបានឃើញមើលទៅឃើញនឹងខៀវស្ងាត់អញ្ចឹងបើយើងអាចគិតថាដូចជាពពកឬមួយក៏ជាសមុទ្រដ៏ធំធេងមួយអញ្ចឹងណាតែវាមិនមែនជាសមុទ្រទេអញ្ចឹងវាជាលំហមេឃមួយដ៏ធំដែលយើងអាចមើលឃើញហើយមើលទៅវាថាស្រស់ស្រាយមែនតើអាចជាតិពុលដែលយើងមាននៅក្នុងខ្លួននៅភ្នំពេញហើយនឹងភាពស្មុគស្មាញ stress ទាំងហ្នឹងដូចរសាយតើលេងតាមផ្លូវឡើងមកលើភ្នំហ្នឹងចាអត់មានបានចាត់ទុកថាខ្លួនឯងប្រៀបដូចជាទេពធីតាកំពុងជិះពពកហោះនៅលើវេហាទេអឺអត់ទេគាត់ថាមានមោទនភាពមួយខ្លួនឯងដែលថាខ្លួនឯងអាចមកទីកន្លែងមួយដែលអ្នកដតីពិបាកនឹងឡើងមកដល់ចាឥឡូវនេះខ្ញុំងាកទៅចាប់អារម្មណ៍លើស្ថានភាពផ្លូវដែលយើងធ្វើដំណើរមកវិញកញ្ញាយកឃើញយ៉ាងម៉េចដែរស្ថានភាពផ្លូវទាំងពីជើងភ្នំមករហូតគឺថាចំណាយពេលមិនប្រមាណជា16ម៉ោងដែលយើងមិនរាប់ទាំងការស្នាក់នៅការសម្រានពេលរាត្រីរបស់យើងយប់មិញទេអញ្ចឹង6ដល់10ម៉ោងហើយមើលអាចពិពណ៌នាតាមផ្លូវអីយ៉ាងម៉េចដែរអឺបើសម្រាប់ខ្ញុំដែររៀងលឿនខ្ញុំអត់ដល់6ដល់10ម៉ោងទេតែ4ដល់10ម៉ោងទេអឺអ្វីដែលប្រវត្តិជាងគេនេះគឺផុតពីដំណាក់ទី1វាកន្លែងចោតកន្លែងដែលយើងត្រូវតោងមេឈើតោងអីឡើងមកអាហ្នឹងរៀងប្រវត្តិបន្តិចអឺអាហ្នឹងវាធ្វើទី1វារៀងថប់ខ្យល់ផងប៉ុន្តែនៅពេលដែលឆ្លងផុតដំណាក់កាលហ្នឹងមកអ្នកដែលនាំយើងមកហ្នឹងគាត់ប្រាប់ថាមានដើមឈើអីហើយនេះសัตว์អីសัตว์អីសំឡេងសัตว์អីអញ្ចឹងដោយអាភាពនៅហត់ហ្នឹងអាភាពដែលឈឺក្បាលដោយសារតែហត់ហ្នឹងវាក៏ធូរទៅវិញណាហើយអញ្ចឹងនៅពេលដែលយើងឡើងហើយយើងចាប់អារម្មណ៍ជាមួយនឹងទេសភាពជុំវិញខ្លួនឡើងអត់មានចាប់អត់មានថាហត់ហើយអង្គទៅបកក្រោយវិញអីអត់មានទេមានតែចង់ទៅមើលមុខទៀតនៅមុខទៀតមានអីគេនៅមុខទៀតមានអីគេអញ្ចឹងណាចា៎អញ្ចឹងថាតាមដងផ្លូវមកគឺថាចាប់អារម្មណ៍ជាមួយនឹងផ្ទាំងទស្សនីយភាពដើមឈើព្រៃភ្នំក្រំថ្មខ្ពស់ខ្ពស់អីហ្នឹងគឺថាมันបានធ្វើឲ្យកញ្ញាហត់នឿយហីមែនទេចា៎សម្រាប់ខ្ញុំមានអារម្មណ៍ថាអញ្ចឹងពីព្រោះអីខ្ញុំឡើងមកគឺហត់ហត់នៅពេលដែលយើងឡើងទួលមកអញ្ចឹងវាហត់ដែរតែដល់ពេលយើងសម្រាកមកផ្លែតប្រហែលជា5នាទី10នាទីអីទៅយើងមើលបរិយាកាសជុំវិញហើយដូចអាភាពហត់នៅរឿយនៅនេះរសាត់ទៅតាមខ្យល់ទៅវិញទៅហើយយើងឡើងមកដំណាក់ទៀតអញ្ចឹងមានអារម្មណ៍ថាហត់មែនតែហត់ឆាប់បាត់ទៅហើយធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយច្រើនជាងចាគិតថាដោយសារតែកញ្ញាអាចមានធម៌ពលខ្លាំងលើសនារីដតីទេហើយបើសិនជានារីដតីវាគាត់ចង់ឡើងដោយកញ្ញាអញ្ចឹងមកកាន់កំពូលភ្នំអរ៉ាល់នេះគាត់អាចធ្វើទៅបានទេមើលទៅខ្ញុំគិតថាខ្ញុំមិនមានធម៌ពលអីច្រើនជាងស្ត្រីដតីទេខ្ញុំបើសិនបើអ្នកទាំងអស់គ្នាស្គាល់ខ្ញុំខាងក្រៅខ្ញុំក៏មនុស្សស្រីមួយដែលរឿងសុខភាពមិនសូវល្អប៉ុន្មានដែរតែដោយសារតែយើងធ្វើតាមស្រួលណាយើងដើរតាមស្រួលហើយយើងស្ដាប់បទពិសោធន៍អ្នកដែលឡើងមុនតែគាត់ថាយើងត្រូវមានអីគេខ្លះនៅក្នុងខ្លួនយើងត្រូវមានជាប់ខ្លួនដូចជាទឹកដែលគាត់ត្រូវតែមានទឹកហើយមានថ្នាំបំប៉នកម្លាំងយើងនៅក្នុងទឹកនឹងផងដើម្បីឲ្យយើងញ៉ាំបន្តិចហើយវាធ្វើឲ្យយើងនឹងដើរបានឆ្ងាយបើសិនជាយើងអត់ដាក់ទឹកតាមខ្លួនច្រើនទេអានឹងយើងធ្វើឲ្យយើងពិបាកចាមើលចង់ចែករំលែកបទពិសោធន៍បន្ថែមពីលើយើងមានថ្នាំមានទឹកអីហ្នឹងលោកឯងយើងមានតិចនិចនៅក្នុងការដើរអីយ៉ាងម៉េចដើម្បីរៀបចំអាការឡើងភ្នំហ្នឹងកុំឲ្យវានឿយហត់ខ្លាំងអីពេកមានបទពិសោធន៍អីអាចចែករំលែកខ្ញុំអត់ដែរមានបទពិសោធន៍ដើរភ្នំអីច្រើនទេតែខ្ញុំស្ដាប់បងក៏គាត់ប្រាប់ថាឲ្យយើងមានឈើច្រត់តាមខ្លួនហើយយើងដើរមួយតាមអ្វីដែលយើងអាចធ្វើបានហើយតាមដែលខ្ញុំដើរហ្នឹងគឺសំខាន់ខ្ញុំគិតថាប្រហែលជាបីជើងខ្ញុំវាអំណោយផលដែរវាអត់ជើងត្រូវអត់ល្អលផលអត់ត្រូវល្អលអីចឹងទៀតចាវាមានកាឡានៅខាងក្រោមអីអញ្ចឹងទៅដើរទៅអត់ល្អលធ្វើយើងហាំងត្រូវកលាក់កោជើងអីអាហ្នឹងអត់មានទេហើយយើងដើរតាមតាណាហើយបើ
សម្រាប់ខ្ញុំខ្ញុំដាក់សើងើយមើលទៅខាងលើឯងឬមើលទៅមុខច្រើនឯងខ្ញុំដើររៀងអោនមកក្រោមពីព្រោះអីអីបានមិនចង់មើលលើមែនមិនចង់មើលលើដោយសារតែទេសភាពអីអត់ស្អាតមែនទេតែសារតែខ្ញុំគិតថានៅពេលដែលយើងមើលទៅមុខច្រើនពេកអាចនឹងឲ្យយើងប្រហែសនៅខាងក្រោមវិញអញ្ចឹងខ្ញុំមើលខ្ញុំមើលទៅខាងក្រោមច្រើនជាងខ្ញុំប្រយ័ត្នជើងខ្ញុំច្រើនជាងមែនមួយទៅយើងងើយមើលលើឃើញភ្នំកាន់តែខ្ពស់ធ្វើឲ្យចិត្តយើងកាន់តែនឿយណាយមិនចង់ឡើងមែនអញ្ចឹងអត់ទេវាអាចនឹងថាយើងមើលឃើញព្រៃស្ដុកទៅយើងគិតតែពីព្រៃព្រៃអញ្ចឹងណាយើងភ្លេចការពារខាងជើងយើងពីព្រោះអីជើងយើងយើងដើរក្នុងព្រៃយើងដឹងហើយថាអាចមានសត្វមានអីអញ្ចឹងហើយវាអាចមានកន្លែងល្អិលមានអីអញ្ចឹងអញ្ចឹងបើយើងប្រយ័ត្នខាងក្រោមឲ្យបានច្រើនអាហ្នឹងវាអាចល្អមកវិញក្រៅពីក្បួនដើរក្បួនអីយកចិត្តទុកដាក់ក្នុងការដើរមិនឲ្យល្អិលត្រៀមទឹកត្រៀមថ្នាំអីហ្នឹងហើយមានអីទៀតបើសិនជាអ្នកចង់មកឡើងភ្នំអរ៉ាល់ត្រូវត្រៀមអីខ្លះទៀតអ្វីដែលសំខាន់មួយទៀតនោះដោយសារភ្នំនេះត្រជាក់ទាំងប្រាំងទាំងវស្សាត្រជាក់រហូតអញ្ចឹងត្រូវតែមានភួយការពារសម្រាប់ទៅដល់ពេលយប់ឲ្យក្រាស់តិចមកដើម្បីការពារសន្សើមហើយជាពិសេសហ្នឹងកុំឲ្យចាញ់ល្ងាទៅពេលយើងចាញ់ល្ងាទៅប្រហែលជាយើងពិបាកឡើងមកដល់ខាងលើហើយចាជាគំនិតនិងជាទស្សនៈរបស់កញ្ញាដែលបានឡើងមកតាមផ្លូវហើយឡើងមកដល់នេះគាត់ថាចំណុចនេះកន្លែងនេះតំបន់នេះគួរតែមានរៀបចំអីបន្ថែមដើម្បីឲ្យបងប្អូនបើសិនជាគាត់ចង់មកលេងហើយដើម្បីជួយសម្រួលគាត់ខ្លះកុំឲ្យមានការលំបាកពេកដូចជាក់ស្ដែងយប់មិញមេឃភ្លៀងខ្លាំងបើសិនជាយើងមិនមានខ្ទមឬក៏រោងអីនឹងមួយទេប្រកបជាលំបាកអញ្ចឹងកញ្ញាមើលឃើញថាគួរតែមានយើងមិនធ្វើឲ្យវាប្រសើរពេកទេប៉ុន្តែអាចជាមានស្អីខ្លះដើម្បីជួយសម្រួលឲ្យប្រសើរខ្លះដល់បងប្អូនដែលគាត់អ្នកបានឡើងមកលេងហ្នឹងក្នុងនាមដែលខ្ញុំបានមកទីនេះផ្ទាល់អញ្ចឹងអ្វីដែលខ្ញុំសង្កេតឃើញដំបូងគេបំផុតគឺផ្លូវបញ្ហាផ្លូវបើសិនជាផ្លូវល្អជាងនេះការធ្វើដំណើរក៏កាន់តែលឿនអញ្ចឹងបើសិនជាយើងរៀបចំប្រព័ន្ធផ្លូវឲ្យមានលក្ខណៈល្អប្រសើរជាងនេះបន្តិចអាហ្នឹងភ្ញៀវក៏គាត់មកបានកាន់តែស្រួលហើយមួយទៀតនៅខាងដំណាក់ទីពីនេះបើសិនជាយើងបន្ថែមរោងឬមកបន្ថែមផ្ទះ1 2អីទៀតទៅក៏ភ្ញៀវទេសចរគាត់មកគាត់មានកន្លែងជ្រកសំរុំដែលមិនងាយចាញ់ខ្យល់ចាញ់ទឹកភ្លៀងអីអញ្ចឹងហើយអញ្ចឹងបើសិនជាអាញាធរពាក់ព័ន្ធគាត់នេះចាប់អារម្មណ៍អញ្ចឹងគាត់គួរជួយភ្ញៀវណាដើម្បីឲ្យភ្ញៀវគាត់មកដើម្បីឲ្យមានភាពងាយស្រួលហើយជួយដល់ប្រជាពលរដ្ឋឲ្យមានការងារធ្វើហើយជាជាងទៅការធ្វើការងារវួយផ្សេងទៀតដែលបំផ្លាញនៅបរិស្ថានយើងមានពាក្យពេចជាមោទនភាពអ្វីសម្រាប់ខ្លួនឯងចង់ផ្ញើសារទៅកាន់ប្រជាពលរដ្ឋខ្មែរសម្រាប់ខ្ញុំអត់មានអីច្រើនទេតែខ្ញុំចង់និយាយថាទីនេះខ្ញុំមកបានអ្នកទាំងអស់គ្នាក៏មកបានដែរមិនថាស្រីមិនថាប្រុសត្រូវតែតាំងចិត្តថាមកទីនេះពីព្រោះអីប្រទេសយើងមានប្រាសាទអង្គរវត្តមួយដែលល្អជាងគេនៅលើពិភពលោកអីអញ្ចឹងហើយតែនេះគឺជាភ្នំមួយដែលខ្ពស់ជាងគេក្នុងប្រទេសកម្ពុជាអញ្ចឹងក្នុងនាមយើងជាកូនខ្មែរយ៉ាងហោចណាស់ក៏បានឡើងមកលើភ្នំដែលខ្ពស់ជាងគេក្នុងប្រទេសរបស់យើងឲ្យបានម្ដងអញ្ចឹងខ្ញុំមកបានអ្នកទាំងអស់គ្នាក៏មកបានបាទទូទាំងសិក្ខជនទៅនឹងបានស្ដាប់នៅចំណាប់អារម្មណ៍និងបទសម្ភាសន៍រវាងខ្ញុំបាទជាមួយនឹងកញ្ញារស្មីដែលជាអ្នកព័ត៌មាននៅព័ត៌មានថ្មីថ្មីហើយកញ្ញាយើងចាត់ទុកថាជានារីដែលបម្រើការក្នុងវិស័យព័ត៌មានដែលបានឡើងមកដល់លើកំពូលភ្នំអរ៉ាល់ដែលជាភ្នំខ្ពស់ជាងគេនៅក្នុងប្រទេសកម្ពុជានឹងដំបូងគេផងដែរដូច្នេះទូតសិក្ខជនដែលចង់មកទាំងនារីក៏អាចឡើងមកដានដែរតាមតែកញ្ញាបានបញ្ជាក់មិញនេះបាទខ្ញុំសូមអរគុណនិងសូមគោរពលា